មកចងកបង ញ៉េតោះ បាទបាទ ចាប់ដើម បើតែរឿងហ្នឹងអាហ្នឹងគឺខ្ញុំនិយាយហ្នឹងគឺខ្ញុំនិយាយរបស់ពីម្ដាយសពទេអើបងប្អូនសពទេ OK របស់ពីបងប្អូនសពសិនចាប់ដើមពីបងប្អូនសពហើយគឺដល់វគ្គខ្ញុំធ្វើបូជាសពហ្នឹងតែម្ដង OK បាទ បាទសពហ្នឹងគឺសពស្ទៀវបង សពស្ទៀវ បាទវ័យស្ទៀវគឺវ័យកំពុងតែមានស្នេហាបាទវ័យកំពុងមានស្នេហាហើយពួកគាត់ទាំងពីរនាក់ហ្នឹងគឺស្រឡាញ់គ្នាបង បាទ តាមរៀបពីម្ដាយគាត់ចឹងប៉ុន្តែដោយសារតែម្នាក់ស្មោះត្រង់ម្នាក់ទៀតអត់មានភាពស្មោះត្រង់បាទអញ្ចឹងទៅម្នាក់មិនបន្ទោខាងស្រីឬក៏មិនទេប៉ុន្តែគាត់ថាយើងមិនដឹងថាពួកគាត់មិនដែរយើងមិនបានជួលអត់បានទេបងប៉ុន្តែគាត់ថាខាងស្រីហ្នឹងគឺគាត់មានបងមួយផងហ្នឹងហើយគឺគាត់មានទៀតរហូតដល់3 4នាក់អស់ក្នុងបាទអញ្ចឹងទៅបងមួយផងដែលគាត់ត្រូវជាសង្សារគាត់ហ្នឹងក៏គាត់ដឹងដែរប៉ុន្តែធ្វើមិន ដោយការ វាមិនទាន់ដល់ពេលបាទបាទវាមិនទាន់ដល់ពេលយើងត្រូវបែកគ្នាអញ្ចឹងយើងមិនអាចបង្ខំបានអញ្ចឹងគាត់ចាប់តាមដំណើរសិនចុះ បាទ ដល់ថ្ងៃមួយហ្នឹងគឺសង្សារស្រីគាត់ហ្នឹងគឺចូលតែឋានៈជាមួយនឹងអ្នកក្រោយគាត់ខ្ញុំសុំទោសកន្លែងហ្នឹងនិយាយយើងវាអស្រួលតិចទេបង OK អត់អីបង គាត់បាទគាត់ចូលតែឋានៈហ្នឹងគាត់ថតគាត់ថតលក្ខណៈគាត់ថតទៅឈឺបងមួយសង្សារមុនណាបង ចូលឲ្យថតទៅឈឺទៀត OK so still ថតទៅឈឺចង់ថាថតចូលឲ្យថតទៅឈឺមិនមែនចង់ថាមិនមែនម្នាក់ស្រីថតទៅឈឺទេអាមួយសង្សារគាត់ហ្នឹងត្រូវមិត្តភក្តិអាមួយហ្នឹង អូ តែវាចង់ទៅឈឺអាមួយហ្នឹងហ្មងវាចង់ឈឺអាមួយហ្នឹងដល់ពេលវាឈឺអាមួយហ្នឹងវាថតឆាតឲ្យមើលហើយអានោះវាឃើញហើយបងចង់ឲ្យថាមនុស្សដែលកំពុងតែស្រឡាញ់ បាទ គឺខំខៀចិត្តមែនតើបង បាទ ខំខៀចិត្តមួយថ្ងៃពីរមួយថ្ងៃទៅមួយថ្ងៃគាត់ដឹងថាសង្សារប៉ុន្តែគាត់ទៅរឿងអីគាត់ដឹងហើយណាគាត់ព្យាយាមលាក់បាំងរឿងហ្នឹងលាក់បាំងដល់ដល់លក្ខណៈថាវាខ្ទុះខ្ទុះពីធុងគាត់ហ្មង ទប់ឡើង គាត់អង្គុយបានអង្គុយហូបបាយអង្គុយហូបបាយអញ្ចឹងគាត់ចេះតែស្រឡឹងមើលអាដេងផ្ទះអាដងផ្ទះគាត់ថាម៉ែអើយអាដេងផ្ទះនេះត្រូវខ្ញុំជាប់អត់គាត់ចេះនិយាយមួយម៉ែគាត់អញ្ចឹងហើយដល់ពេលហើយម៉ែគាត់ថាកូនឯងមកនិយាយបាយបាយអញ្ចឹងខ្ញុំមានអារម្មណ៍ថាមួយរយៈហ្នឹងខ្ញុំដូចពិបាកចិត្តម៉ែខ្ញុំពិបាកចិត្តខ្លាំងមែនទែនគឺចង់ស្តានធុងខ្ញុំចេញក្រៅម៉ែអើយសង្សារខ្ញុំផិតខ្ញុំហើយមិត្តភក្តិខ្ញុំហ្នឹងក៏រកខ្ញុំមើលទៀតខ្ញុំនិយាយខ្ញុំអួតអង្គអាណិតគាត់ដែរតាបងដល់ពេលហើយចុះធម្មតាគឺពិបាកចិត្តបងចិត្តតែអង្គុយម្នាក់ឯងហូបស្រាហូបអីចឹងទៅជួនកាលគាត់ស្ដាប់ស្ដាប់អាពិបាកចិត្តហើយស្ដាប់បទចម្រៀងកាន់តែពិបាកចិត្តទៀតរត់ដល់ធ្វើឲ្យយើងពិបាកចិត្តទៀត បាទ គាត់អាបឡាអីបឡាចឹងទៅរហូតដល់ថ្ងៃមួយហ្នឹងគាត់ក៏និយាយvớiម៉ែគាត់ថាម៉ែកូនសុំទោសកូនអត់អាចនៅបន្តរស់នៅមើលថែម៉ែបងកូនម៉ែទៀតទេហើយម៉ែគាត់ចិត្តតែរកគ្រូមើលខ្លាចខុសខុសនោះចឹងណា បាទ គាត់ព្យាយាមរកអីតែធ្វើអីឲ្យសុបាយសុបាយកូនគាត់សុបាយសុបាយចឹងគាត់ព្យាយាមរកដល់ពេលថ្ងៃមួយហ្នឹងគឺគាត់មុខទឹកមុខអីហើយគាត់បាយហូបអីហើយគាត់ស្រឡឹងមើលអានាងផ្ទះគាត់ទៀតម៉ែអើយអានាងផ្ទះត្រូវខ្ញុំជាប់អត់ត្រូវខ្ញុំជាប់អត់អានាងផ្ទះយើងហ្នឹងអានោះផ្ទះដល់ហើយកូនអើយម៉ែគាត់ហ្នឹងក៏និយាយថាកូនឯងមកក៏និយាយចឹងទៀតឲ្យកាត់ចិត្តទៅអត់ខ្វះទេមនុស្សស្រីមកកណោស្អាតស្អាតយ៉ាងទៀតដល់គេស្មោះត្រង់ទីកូនឯងទៀតរហូតដល់ប្រហែលជាយើងអត់សួរនាំគាត់ច្រើនទេប៉ុន្តែគាត់ថាវាផាវាយូរដែរបងគាត់ហ្នឹងក៏ទៅកន្លែងដើមឈើដែលគាត់ស្រឡាញ់គ្នាជួបគ្នាដំបូងណាដើមរាំងបងដើមរាំងបើស្គាល់ដើមរាំងដែរទេ ស្គាល់ស្គាល់ស្គាល់ បាទដើមរាំងគេយកត្រួយវាជ្លក់ហុក បាទ ដើមរាំងហ្នឹងគាត់សម្រេចចិត្តចងកនៅហ្នឹង អានេះវាដើមរាំងចាស់ភាសាគឺវាធំធំវាអត់ដូចនៅពេញទូទូទេ ហ្នឹងហើយហ្នឹងហើយ បាទបាទធំធំដើមធំធំគាត់ក៏សម្រេចចិត្តនៅចងកនៅហ្នឹងហើយនៅតំបន់នោះទំនៀមទម្លាប់តំបន់នោះចងកកន្លែងណាគឺបូជាកន្លែងហ្នឹង ប្លែកណា បាទប៉ុន្តែខ្ញុំអត់សុំប្រហើបខេតអីកុំឲ្យប៉ះពាល់ព្រោះអីវាទៅមានថ្មីថ្មីដែរ បាទ ស្លាប់កន្លែងណាគេថាឲ្យតាប្រភេទសពតៃហោងគឺស្លាប់កន្លែងណាគឺបូជាកន្លែងហ្នឹងលើកលែងតែគ្រោះថ្នាក់ចរាចរណ៍មួយទេដោយសារវាលើផ្លូវអញ្ចឹងយើងពិបាកតែសពផ្សេងផ្សេងទៅគេថាលេបថ្នាំលេបអីស្លាប់កន្លែងណាអញ្ចឹងគេដាក់បូជាកន្លែងហ្នឹងកុំឲ្យចូលភូមិចង្ងាយអីទីចឹងណា បាទ ហ្នឹងតាមតំបន់ទេបាទបាទតាមតំបន់ទេចៃដន្យអីក៏ចំមានខមមិនពួកខ្ញុំបូជាប៉ុន្តែខ្ញុំអត់ដឹងថាសពហ្នឹងគឺសពចងកឯងតម្ដាយគាត់និយាយថារៀបពីរឿងពីមុនដែលខ្ញុំនិយាយមិញហ្នឹងទើបដឹងថាសពហ្នឹងគឺចងកនៅកន្លែងហ្នឹងយើងក៏ធ្វើមេនធ្វើអីបលាទៅចាប់ដើមធ្វើមេនធ្វើអីទៅហើយបងស្រីគាត់អូនប្រុសគាត់ហ្នឹងបងអូនគេចេះមកលេងនិយាយលេងមួយយើងកុំឲ្យស្ងាត់ហ្នឹងណាបង បាទ ហើយខ្ញុំក៏និយាយលេងមួយគេមួយអីចឹងទៅយើងចាប់ដើមធ្វើអីបលាអីបលារហូតដល់ម៉ោង1ថ្ងៃមួយថ្ងៃស៊ីហ្នឹងដល់ដល់ខ្លាំងណាស់មេយើងក៏ចាប់ដើមតម្លើងមេតម្លើងអីហើយមកមួយយើងមួយទឹកមួយអីហើយយើងអត់ទៅហូបបាយទេ បាទ ដើមបនគេយកបាយយកយើងហូបហើយតែទឹកក៏ពិបាកមួយដែរបងមួយទឹកព្រាចបងចុះយើងដាំរាំងបាទដាំរាំងនៅវាសែយើងមួយទឹកព្រាចមួយទឹកព្រាចមួយអីហើយផ្លាស់កៅហើយយើងដើមបនគេយកម្ហូបយកអីមកអញ្ចឹងណា ពួកខ្ញុំក៏ចាប់ដើមមុនហូបក៏យើងទលៀនត្រឡប់ពួកយើងអ្នកមានក៏សែនពុកាពួកអីទៅហើយយកយើងមុនហូបហ្នឹងមានបាយមានទីយើងក៏ចាប់ទុកដល់ឡែកចឹងទៅសូមអញ្ជើញលោកតាម្ចាស់ទឹកម្ចាស់ឯបាតាតោមួយគ្នាចឹងទៅសូមចំណុកតុកបាយណាគេក៏រៀបចំអស់ដាក់បន្តិចបន្តិចចឹងទៅចុងស្លឹកបាទរហូតដល់យប់ម៉ោង7ម៉ោង8សពពេលហែមកបងមិនមែនហែពេលយប់ទេហែដល់បាក់ល្ងាចម៉ោង5 6ហើយបាទបាក់5 6ហើយគេហែមកធ្វើអីអើយហែមកធ្វើអីចឹងទៅយើងក៏ចាប់ដើមតបភ្លើងតឲ្យហើយអស់គឺស្អាតហើយអស់ប៉ុន្តែក្នុងតំបន់នោះគឺធ្វើពិធីបរិសុទ្ធសពពិធីបរិសុទ្ធសពហ្នឹងបានន័យថាគេរៀបរាប់អំពីសពហ្នឹងស្ថានភាពសពហ្នឹង អូខេ បាទបាទរៀបរាប់ពីស្ថានភាពសពហ្នឹងលោកអាចារ្យក៏គាត់ចាប់ដើមធ្វើពិធីហ្នឹងគឺពិធីហ្នឹងគឺគេដុតទៀនពីក្រោមដីរហូតដល់លើមេនដីរហូតដល់លើមេនហើយភ្លើងមេនរលត់ទាំងអស់ ចុង ភ្លើងមេនគេអត់ឲ្យភ្លឺចឹងគេថាអត់ឲ្យបើកលើមេនហើយមួយឈូសហ្នឹងគឺមួយឈូសគឺគេតាំងលើជើងកោះនឹងសក់តែម្ដងបាទហើយគេលោកចាប់ដើមធ្វើពិធីហ្នឹងអាចារ្យក៏គាត់ចាប់ដើមធ្វើហ្នឹងអ្នកលោកទាំង4នាក់គឺចាប់ដើមគាត់ពេញជុំមេនហ្នឹងមានទៀន5ធូប5ភាវនាធម៌ហ្នឹងណាបាទហើយដល់ពេលហើយលោកអាចារ្យក៏ចាប់ដើមសូត្រសូត្រទៅក៏សួររីបុគ្គលរីបុគ្គលឯណាដែលគេយកមកដំកល់ទុកលើមេននេះតើមានអ្នកថែរក្សាឬទេបើមានសូមឆ្លើយគាត់បុកឈុកពឹងពឹងពឹងបុកឈុកជឿចុះអើយចាប់ជីកបងចាប់ជីកគាត់ហ្នឹងបុកឈុកពឹងពឹងអញ្ចឹងមកជុំទៀតរហូតដល់3ជុំតើមានបុគ្គលឯណាដែលគេយកមកដំកល់ទុកលើមេននេះតើមានអ្នកថែរក្សាឬនៅពីជុំដល់ជុំចុងក្រោយលោកអាចារ្យក៏រៀបរាប់ដដែលហ្នឹងបងតើមានបុគ្គលឯណាដែលគេយកមកដំកល់ទុកលើមេននេះមានអ្នកថែរក្សាឬនៅបើមានសូមឆ្លើយលោកអាចារ្យវាយខំផាំងវាយខំផាំងផ្អើលហ្មងលោកអាចារ្យលោកថាដាក់ទុកទាំង4ភាវនាធម៌ភាវនាធម៌ធម៌ដែលយើងត្រូវភាវនាគឺភាវនាឲ្យលឺលឺកុំឲ្យមានបញ្ហាអីសោះគឺសពនេះគឺមានអ្នកថែរក្សាសពនេះគឺមានអ្នកថែរក្សាបាទមានអាចារ្យថែរក្សាអញ្ចឹងលោកអាចារ្យទាំង4ត្រូវភាវនាធម៌ហើយលោកអាចារ្យគាត់ចាប់ដើមសូត្រហើយខ្ញុំដាក់មេនេះគឺគួយបកញ៉ោកញ៉ោកញ៉ោកហើយបាក់ដល់វេនមើលគឺស្នាប់ជើងអត់មានភ្លើងបងមានតាទៀនទៀនគោនៅលើឈួរណាមានទៀនគោនៅលើឈួរអញ្ចឹងលោកអាចារ្យគាត់ចេះអាចារ្យយោគីគាត់ចេះអញ្ចឹងគាត់ជាមលាធោះហើយគាត់និយាយជាមួយនឹងពួកអស់ហ្នឹងចង់បានអីចង់បានអីអញ្ចឹងពួកហ្នឹងគឺចង់បានសុំមាលកាំងមុនហៅឡូបង បាទ ពួកហ្នឹងគឺចង់សុំមាលកាំងមួយសុំមាលកាំងមួយលោកអាចារ្យក៏ប្រាប់ដើមបនដើមអីទៅថាឥឡូវសពនេះមានអ្នកថែរក្សាអញ្ចឹងគឺសុំមាលកាំងជំនួសសពហ្នឹងគេសុំជំនួសសពហ្នឹងប៉ុន្តែដោយសារអីលោកតាម្ចាស់ទឹកម្ចាស់ដីគឺតវ៉ាជាមួយនឹងអ្នកដែលត្រូវទាមទារសពនោះបាទគេតវ៉ាថាឲ្យយកទេព្រោះសពនេះគឺសពអើយបុគ្គលដែលខ្លួនគេថាបុគ្គលដាច់ដោយឡែកពីមនុស្សលោកណាមនុស្សលោកផ្សេងហើយនឹងពពួកនឹងផ្សេងអញ្ចឹងគេឲ្យលោកឡំគ្នាទេអញ្ចឹងលោកតាម្ចាស់ទឹកម្ចាស់ដីនេះគេទាមទារអញ្ចឹងណាគេឲ្យវាទៅទេប៉ុន្តែអ្នកដែលទាមទារនោះគេសុំមាលកាំងជំនួសវិញឥឡូវបើឲ្យគេសុំមាលកាំងហើយមាលកាំងហ្នឹងសុំបិទរូបថតសុំរូបថតសពហ្នឹងណាបងសុំរូបថតសពហ្នឹងបិទមកជាប់មុខហ្នឹងហើយគេបូជានៅមុខមេហ្នឹងទៅបូជានៅពេលទេដែលពឹងបូជាហើយចន្លោះខ្ទង់មកជាម៉ោង3ម៉ោង4ខ្ញុំរូបមេនចេញវិញបងរូបមេនចេញហើយអស់យប់បងយប់យើងតម្លាក់សពតម្លាក់អីហើយម៉ោង3ម៉ោង4ហ្នឹងគឺយើងចាប់ដើមបូជាហើយបូជាអីហើយអស់យើងក៏រូបមេនម៉ោង3ជាងគ្នាខ្ញុំមកកែវនោះទៅឃើញភ្លើងហោះទៅឃើញភ្លើងហោះចេញពីព្រៃហ្នឹងមកភ្លើងហោះចេញពីព្រៃហ្នឹងបងភ្លើងហោះចេញពីព្រៃហ្នឹងគឺស្ថានភ្លើងហ្នឹងគឺភ្លើងមិនពណ៌បៃតងទេពណ៌លឿងលេខក្រហមពណ៌លឿងលេខក្រហមហើយទៅរីងេងឃើញភ្លើងហោះអត់អញអត់ឃើញទេខ្ញុំឃើញបងភ្លើងហោះទីទៅខ្ពស់ហោះទីបងថាជា2ម៉ែត្របដីទេអាបហើយអាបហើយគឺអាបហើយគឺអាបហើយខ្ញុំក៏អត់មកទេហើយគ្នាខ្ញុំម្នាក់ទៀតអត់ដែរនោះថាឥឡូវបងឯងហូបសិនទៅហើយឲ្យគេម្ល៉េះគាត់ឆេះសិនភ្លើងណាហើយយើងគ្រប់ឆេះសិនភ្លើងបាញ់ភ្លើងប៉ាទៅអីទៅបាញ់ភ្លើងប៉ាទៅហើយខ្ញុំក៏កន្លែងឃើញមកភាកទៀតឃើញហោះចូលកន្លែងហ្នឹងហោះចូលកន្លែងហ្នឹងយើងចាប់អារម្មណ៍ដែរបងឯងហោះចូលកន្លែងចុះនៅក្រោមមកកន្លែងវាចុះហ្នឹងហោះចេញហោះចូលហោះចេញហោះចូលខ្ញុំចេះឆ្ងល់ចុះកន្លែងហ្នឹងវាមានស្អីទេហោះចេញហោះចូលហោះចេញហោះចូលទៅដល់ពេលយើងរូបមេនហើយពេលព្រឹករូបមេនហើយពេលព្រឹកយើងក៏ចង់ថាចង់ដឹងបងវាឃើញល្ងាចវិញហើយវាចង់ដឹងថាកន្លែងហ្នឹងគឺវាមានអីមានអីចឹងណាយើងក៏បើកឡានកាប់តាមហ្នឹងទៅបងអើយសុំទោសហងនេះមែនស៊ីកក្មេងគេយកចេញតម្លាក់ទៅក្រមកបង ជ្រក់ អឺ ជ្រក់បងជ្រក់ចឹងថាក្មេងប្រពន្ធកដៃហើយក្បាលនឹងប៉ុណ្ណានេះវាដាច់ក្បាលបាត់ហើយនេះក៏ត្រឹមកហើយហើយដៃដៃហ្នឹងប៉ុនមីដៃខ្ញុំបងដៃដុសដៃដុសជើងដុសម្រាមហ្នឹងហើយឡើងល្អល់បងបងត្រជាហើយកូនហ្នឹងវានៅក្នុងខោទឹកនោមបងក្នុងខោទឹកនោមនៅចាស់ក្នុងខោទឹកនោមហើយអាបាទជើងហ្នឹងវាចេញលៀនតាមប្រឡោះខោទឹកនោមមកខាងហើយក្បាលហ្នឹងវាចេញទៅមកខាងនេះខ្ញុំអត់ដែរវាឆែកមើលបងអើយកូនវីកូនចឹងបើន័យថាជំនួញអាបទីកូនហ្នឹងហើយខ្ញុំចុះទៅមើលបងអើយឡើងល្អល់ល្អល់ឲ្យឈាមដល់ពេញហ្នឹងបងពេញខោទឹកនោមហើយស្នាមស្នាមអាកន្លែងកហ្នឹងបងស្នាមខាំហ្មងនិយាយរួមទៅដាច់ក្បាលបាត់ហើយខ្ញុំចេះឆ្ងល់ទៅវាវាវាហោះទៅហោះមកហោះទៅហោះមកអញ្ចឹងហើយចឹងថាគ្នាខ្ញុំនោះវាមានភ្លើងមានអីបងមានភ្លើងមានអីចឹងទៅវាចេះឆ្ងល់ហោះទៅហោះមកហោះទៅខ្ញុំក៏ឃើញដែរខ្ញុំថាដល់អាបើមែនដល់ពេលហ្វឹកឡើងយើងរកមានហើយយើងធ្វើហើយយើងចង់ដឹងចង់លឺក៏ទៅមើលទៅក៏ឃើញក្មេងនឹងស្វងខ្មៅហ្មងគេចាប់បងខ្មៅខាំខាំហែកហ្មងហ្នឹងហែកស្មូលពីអាហ្នឹងហ្មងហើយឡើងល្អល់ទៅឈាមហើយពិបាកទួយកបានហ្មងឃើញចឹងចឹងខ្ញុំឆ្លត់គាត់ថាខ្ញុំចង់សំណពោទៅបងប្អូនយើងស្រីស្រីរបស់គាត់ធ្វើអញ្ចឹងសូមទុកដាក់ឲ្យបានស្អាតបាតពីតងហ្មងកុំបោះចោលចឹងបោះចោលចឹងពិបាកវាវាវាអនាថាពេកឬមួយក៏វាអីផ្សេងវាមកអីចឹងណា ហ្នឹងហើយអាសោចអាសា ចុះដល់ពេលអញ្ចឹងមានប្រាប់ប៉ូលីសប្រាប់អីអត់ អត់ហ្នឹងបងខ្ញុំអត់ប្រាំងដល់តែយើងប្រាប់យកធ្វើឲ្យកូនអស់ហើយហើយណាមួយប៉ុនកដៃខ្ញុំខ្ញុំក៏ប្រមូលដាក់ដុតនៅគេហ្នឹងទៅ ហ្នឹងហើយចង់សួរឡើងហ្នឹង អត់ទេអត់ប្រាប់បងប្រាប់ដាច់យ៉ាងហើយណាមួយទៀតយើងអត់ស្គាល់ប៉ូលីសហ្នឹងប្រាប់តាមណាបងយើងអ្នកចងាយដែរបង អូអញ្ចឹងយើងជួយបូជាទៅ ហ្នឹងហើយ បាទយើងដុតដុតនៅក្នុងព្រែកហ្នឹងបងក្នុងព្រែកគឺសម្រាមនិយាយរួមសម្រាមកន្លែងបោះសម្រាមហ្មង តែអត់អីដោយសារដោយសារចេះទៅជាជំនាញរបស់អាចារ្យផ្លុកអញ្ចឹងគេមានពិធីអីធ្វើទៅហ្នឹងហើយធ្វើខ្សលអីរបៀបបូជាទូទៅអញ្ចឹងទៅគាត់ថាអឺ អត់មានអីយើងគ្រាន់ថាកោអូបងអស់ដែលយើងទៅសល់បូជាសល់ពីនេះដូចហ្នឹងយើងកោអូកោអីទៅយើងដុតទៅហើយ បាទ ទៅខ្សលជូនដែលខ្ញុំបានតាំងអីមកពីណាលេជូនកូនហ្នឹងចិត្តក្រោយចិត្តណាយកុំអោយកាត់ចេញទៅចឹងទៀតចឹងណា បាទ ពិបាកពិបាកទទួលយកបងអើយឡើងសាច់ឡើងហមងយល់ហើយឡើងល្អល់ យើងយើងចាប់ទុកថាបូជាទៅកុសលឲ្យគាត់ទៅចាប់ជាតិចឹងទៅ បូជាអត់ហ៊ានដើរចេញបងអត់សពផ្សេងផ្សេងអត់ហ៊ានដើរចេញចិត្តអស់ បាទ អញ្ចឹងនៅនឹងពាក់កណ្ដាលថ្ងៃទៀតចឹងទៅ អត់អត់ដល់ទេបងប្រហែល1ម៉ោង អូផ្លែតដែរណា ទូចដែរ ទូច បាទប្រហែល1 ប៉ុន ម៉ោង គាត់ អត់ដល់1ម៉ោងបាទអត់ដល់1ម៉ោងព្រោះយើងយើងជាអស់ទូទូចបងដើម្បីឲ្យវាងាយកាត់ឆាប់លឿនយើងជាអស់ទូទូច ដោយសារនេះកូនមិនទាន់គ្រប់ខើតអីប្រហែលប្រហែលខែប្រហែលខែអញ្ចឹងណា ហើយនេះ បើ ចូល ដៃនេះដៃ 5ខែ4ខែ5ខែ បាទពិបាកប៉ុណ្ណឹងបងពិបាកប៉ុណ្ណឹង ហ្នឹងហើយ អាចយើងគិតល្អល្អទៅថាកូនខូចក្នុងពោះចាស់កូនខូចក្នុងពោះហើយគាត់ថាគាត់អត់បានរៀបចំអី ឲ្យស្រួល ឲ្យស្រួលបួល ហើយលោកគាត់ខ្វះខាតអីចឹង ហ្នឹងហើយហើយអឺនៅអរគុណអាចារ្យផ្លុកដូចគ្នាហើយសុំសួរបន្តិចសុំទោសពេលដែលយកទៅបូជាហ្នឹងបានយកទាំងក្បាលទាំងអីគាត់ទៅតែតើ អត់បងដាច់ដេកអស់ហ្នឹងក្បាលហ្នឹងបាត់ពីខ្លួនហ្នឹង បាត់ហ្មង បាទបាត់អស់លីងហ្នឹងហើយស្នាមខាំទៀត ចុះមិញថាក្បាលធំណាស់ ក្បាលវាក្បាលចង់ថាកូន5ប៉ុនកដៃយើងស្មានក្បាលយើងដឹងហើយបងទីរូ អូមើលតាមរូបរាងហ្នឹង បាទបើយើងស្មានក្បាលយើងដឹងប្រហែលខែបាទអាចជាមកក្តាប់ដៃយើងណា អឺ បាទបាទអាចជាមកក្តាប់ដៃយើងហើយ 5 6ខែហ្នឹងដឹង នេះ អត់ទេអត់ដល់ទេអត់ដល់ទេ កូនប៉ុណ្ណឹងធំ អត់ដល់ទេចាំ អាចជា លោកថាដល់ បាទអត់ដល់ទេអត់អត់ដល់ទេព្រោះក្បាលបាក់មានក្បាលប៉ះទីកខ្លួនប៉ុនកដៃខ្ញុំហើយកប្រហែលជាប៉ុនទៅជាមេជើងខ្ញុំតិច អូទូចដែរហ្នឹងចឹង បាទបាទកប៉ុន្តែខំទៅកន្លែងកហ្នឹងហើយដៃនៅកងលឿនទ្រុងហ្នឹងហើយជើងឡើងប្រោះទៀតកូនហ្នឹងຕົកនៅជាប់ទាំងអស់ សោកនៅជាប់មួយខោទឹកនោមមនុស្សចាស់ បាទខោទឹកនោមមនុស្សចាស់យើងហើយឈើតាឈាមពេញហ្នឹងបងអើយអនាធមដុតទាំងអស់និយាយរួមទៅ បាទ ដុតហ្នឹងអត់ហ៊ានដើរចេញទៀតទឹកចិត្តអស់ហ្មងអស់ហើយកប់ដីចោលហ្នឹងហ្មងកប់ដើមប្រេងខ្យល់ទៀតណា ឈុលដែរមានអីទេឈុលថាធ្វើធ្វើឲ្យដល់ចប់ចង់ទៅតាមអូខេអរគុណចាផ្លុកចំពោះសាច់រឿងទី1សម្រាប់ខលចូលជាមួយនឹង season ថ្មីនៃកម្មវិធី404បច្ចេកហើយក៏ជូនពរអាចារ្យផ្លុកដូចគ្នាបាន បើខាងកាត់សក់ថ្មីហេងហេ បើ ង ខាងថ្មីហេងហេងហើយចង់សួរមិនតិចទៀតដែរចុះសព អ្នកចងក អ្នកចងកហ្នឹងណាចុះដល់ពេលម្ដាយដឹងហើយថាអូសង្សារកូនគាត់អត់ល្អអត់អីអញ្ចឹងគាត់មានមានអីបន្តទៀតទេ គាត់ដល់មានអីហ្នឹងគាត់ថា ឃើញគាត់យំសោកស្ដាយអញ្ចឹងណាវាមិននឹកស្មានថាកូនដល់ចិត្តដល់អាហ្នឹងគាត់ខំព្យាយាមរកអីដែលល្អល្អដែលអីឲ្យកូនគាត់សប្បាយចិត្តវាបែរណាវាកាត់ដាច់អត់បានបងធម្មតាស្រឡាញ់យើងខ្លាំងហើយមកសំខាន់បើថាអត់អត់ឃើញអីប៉ុន្តែសំខាន់អាមិត្តភក្តិនោះវាថតឲ្យឃើញទេសំខាន់នៅក្នុងទស្សនៈទៀតមកឯងគេដល់មើលនៅកន្លែងហ្នឹងថាគេថាខ្ញុំទាំងទ្រងាប់ដូចគ្នាបង ហើយអូនអូនស្រឡាញ់ខ្លួនឯងឲ្យច្រើនច្រើនកុំស្រឡាញ់គេខ្លាំងពេកស្រឡាញ់ខ្លួនឯង ជា ខ្លាំង ស្មោះបងអើយស្មោះអត់ជឿចាប់ OK អរគុណចាភ្លុកណាអរគុណសម្រាប់ការ call ចូលរួមអរគុណហេងហេងសុខសប្បាយ អរគុណ អរគុណច្រើនបងជំរាបលា ហ្នឹងហើយបាទជំរាបលា បាយអរគុណ OK អរគុណអញ្ចឹង បងសូមជំរាបសួរបងដូចគ្នាដែរពួកខ្ញុំថ្ងៃនេះខ្ញុំមានរឿងមួយដែលចង់ចែករំលែកបងដូចជាអឹមតែនៅខេត្តកណ្ដាលផ្ទះដែលនៅចំអជ្រក់គេហៅចំចំអជ្រូកក៏បងយ៉ាផ្លូវហ្នឹងយើងបែកជា3ហើយផ្ទះដែលខ្ញុំជួលនោះគឺជាដីរបស់តាខ្ញុំបកកើតដូចគ្នាដែរហើយផ្ទះហ្នឹងគឺប្រសាតែម៉ាក់ខ្ញុំទៅរកស៊ីអញ្ចឹងទៅគាត់ទៅធ្វើការដីដែលវារបៀបអញ្ចឹងអញ្ចឹងណាដីហ្នឹងគឺរបៀបស្ថានដីមកគឺវាចំអជ្រូកហើយកែងហ្នឹងគឺជាផ្ទះម៉ាក់ខ្ញុំយកមកហើយអាផ្ទះកែងហ្នឹងដែលខ្ញុំពួកខ្ញុំនៅតាំងពីអឹម ខ្ញុំអត់ចាំឆ្នាំដែរដូចជាឆ្នាំ2010រហូតដល់ឆ្នាំ2017ដែលពួកខ្ញុំត្រូវនៅនៅហ្នឹងចាបងនៅក្នុងហ្នឹងសារម៉ាក់ខ្ញុំបើជាលក្ខណៈចាប់ហួយនៅក្នុងផ្ទះហ្នឹងហើយផ្ទះហ្នឹងក៏ពីមុនពីមុនមកក៏មានរឿងរ៉ាវដែរតែចាំនៅពេលដែលខ្ញុំនិយាយពេលក្រោយទៀតរបៀបផ្ទះហ្នឹងគឺផ្ទះដែលផ្ទះជួលនៅតែមួយជាន់នេះបងមានតែជាន់ផ្ទាត់ដីហើយម៉ាក់ខ្ញុំលក់ចាប់ហួយចាប់អីចឹងទៅផ្ទះហ្នឹងខ្ញុំចាប់ពីនៅរហូតដើមឆ្នាំទី1ទី2អត់អីហ្មងតែចាប់ពីឆ្នាំទី3ទៅគឺចាប់ដើមមានរឿងប្លែកដោយសារតែខ្ញុំគឺជាមនុស្សដែលខូចជាមួយនឹងអមនុស្សច្រើនហើយវាថាយើងអឺអាសាខូចខ្ញុំមិនមាននិស្ស័យជាមួយនឹងរឿងហ្នឹងដូចគ្នាដែរអញ្ចឹងក៏វាអាសាខូចខ្ញុំឃើញជាលក្ខណៈនៅក្នុងបន្ទប់ទឹកនៅក្នុងកន្លែងដែលយើងដាក់កៅអៅដោយសារពួកខ្ញុំនៅជាលក្ខណៈគ្រួសារធំអញ្ចឹងទៅផ្ទះនេះក៏អាចរៀបស្អាតបានដែរហើយវាថាយើងមានកន្លែងដាក់កៅអៅមួយដែលយកទូធ្វើខាំងបងអញ្ចឹងទៅនៅក្នុងហ្នឹងខ្ញុំអាចមើលឃើញបានហើយគឺក្នុងហ្នឹងគឺខ្ញុំតែងឃើញហ្មងមនុស្សតែងតែឈរនៅពេលដែលខ្ញុំដើរកាត់ហើយពួកខ្ញុំនៅក្មេងៗអញ្ចឹងក្នុងផ្ទះហ្នឹងក្មេងៗអាសាដើរអាសាពុតអញ្ចឹងបងគឺខ្ញុំដឹងតែឃើញគឺអាសាដើរកាត់អាសាអីអញ្ចឹងគឺដឹងតែឃើញតែម្ដងក្នុងពាក់អាវសតម្លាក់សក់មកគឺឃើញឃើញឃើញរាល់ថ្ងៃមកយូរថាមួយថ្ងៃដើរ3ដងក៏ឃើញដែរមួយថ្ងៃដើរ100ដងគឺឃើញតែ100ដងថានៅនឹងមែនហើយនៅប្រទេសហ្នឹងគឺមានតែខ្ញុំមួយគត់ដែលឃើញដោយសារតែមានខ្ញុំមួយគត់ដែលអាចមើលឃើញពួកហ្នឹងបានជាប្រចាំមកបងហើយរឿងហ្នឹងខ្ញុំគិតថាវាគឺរឿងជាខ្មោចឬក៏រឿងជាតែថាដូចមើលឃើញដូចគេហៅស្អីគេចលិះចលិះអញ្ចឹងឯងបងតែវាអត់ទេតាមពិតម្នាក់ហ្នឹងគឺនៅនឹងមែនហើយមានតែម្នាក់ឯងហើយវាម្នាក់ហ្នឹងខ្ញុំអត់ដឹងថាវាពពួកជានាងផ្ទះឬក៏មកជាជានាងផ្ទះហ្នឹងចាប់ពីជួយម៉ាក់ខ្ញុំរហូតមកឡើងជួយម៉ាក់ខ្ញុំហើយគឺវានឹងខ្លាយទៅជាជានាងផ្ទះហ្នឹងណាវាបានច្អល់មកប៉ាខ្ញុំទៀតប៉ាខ្ញុំគាត់ធ្លាប់និយាយប្រាប់នៅពេលដែលចេញពីផ្ទះហ្នឹងហើយធ្លាប់និយាយប្រាប់ថាគេឲ្យរើចេញហើយហើយម៉ាក់ខ្ញុំអត់ជឿទេសាម៉ាក់ខ្ញុំនៅពេលហ្នឹងវាថានៅរកបានឡើយវានៅបានឯងតែវាបានដល់ថ្នាក់មុននេះតែខ្ញុំទៅមកពងនឹងខ្ញុំរកបានដែរពួកខ្ញុំក៏អត់ចេះតែទៅទៅទៅហើយប៉ាខ្ញុំក៏ប្រាប់ដែរថាអត់ឲ្យនៅទៀតទេដោយសារអីគឺជានាងផ្ទះអីអស់ហ្នឹងគឺអត់លែងឲ្យយើងនៅហើយគេឲ្យខ្ញុំចាញ់គេថាចាក្នុងផ្ទះហ្នឹងមានផងផងគឺមានតែខ្ញុំមួយប៉ាខ្ញុំមួយគត់ហើយគឺមានតែពីរអ្នកខ្ញុំមិនដែលដឹងរឿងដូចគ្នាឲ្យរើចេញពីផ្ទះហ្នឹងហើយហើយមកផ្ទះដែលធ្លាប់ជួលឲ្យចិនផ្ទះខ្ញុំនៅជាប់ហ្នឹងហើយខ្ញុំជួលឲ្យចិនធ្វើរោងចក្រអញ្ចឹងខ្ញុំក៏ស្រែអស់ម៉ាក់ខ្ញុំក៏ស្រែឲ្យចិនចេញតែចិនអត់ទាន់ចេញអញ្ចឹងក៏យើងខំចិត្តនៅផ្ទះហ្នឹងរហូតដល់3ឆ្នាំតទៀតតែខ្ញុំអត់ដែលម៉ាក់ខ្ញុំបាប់ខំមានរឿងហែជាច្រើនមានទាំងតិចគោលបងខ្ញុំមានពូកែធ្វើជាគ្រូចាប់ហ្នឹងតែឥឡូវគាត់បានធ្វើគាត់គាត់ចេះរឿងចំណេះជំនាញអញ្ចឹងទៅគាត់ធ្លាប់មកហូបមើលឲ្យដែរគឺផ្ទះហ្នឹងមិនជួបគេថាអវាចំអជ្រូកផ្លូវគេដើរសពមើលគ្រូទៅអគ្រូគេថាផ្លូវគេដើរហើយគឺគេថាអដូចផ្លូវខ្មោចមែនខ្ញុំទទួលស្គាល់រសារអីគឺមានរឿងចេះឈប់ពេហើយគឺដូរមុខរហូតតាំងពីខ្ញុំឃើញម្នាក់ពេលដែលយើងនៅឆ្នាំទី3ហ្នឹងឃើញម្នាក់ឆ្នាំទី4ទី5ទី6ដូរមុខចុះឡើងចុះឡើងចុះឡើងមានច្រើនទម្រង់ឲ្យយើងឃើញហើយគឺរឿងហ្នឹងមានខ្ញុំមួយគាត់ឃើញចឹងខ្ញុំអាចបោះសេបងបានដូចគ្នាពេលដែលយើងឃើញណាបងឲ្យខ្ញុំធ្លាប់ជាឃើញជាខ្មោចកូនថ្ងៃផងខ្មោចកូនក្មេងផងខ្មោចមនុស្សឈុំនិយាយចាស់សាកសពក្នុងផ្ទះក៏ខ្ញុំធ្លាប់ឃើញអស់ដែរអូខ្ញុំភ្លេចអនិយាយពូខ្ញុំក៏បានមកមើលផ្ទះហ្នឹងហៅឃើញកថាគ្មានឆ្អឹងខ្មោចតែដឹងជាខឹងខ្មោចអីខ្ញុំនៅក្មេងមកខ្ញុំក៏បានប្រាប់ខ្ញុំដែរអមានតែដឹងមានឆ្អឹងខ្មោចនៅលើពីដានផ្ទះហ្នឹង ហើយខ្ញុំឡើងនេះហ្មងម៉ាក់ម៉ាក់ខ្ញុំគាត់ហកឃើញហើយគាត់យកទៅបន្លែគាត់យកទៅធ្វើពិធីផ្សេងផ្សេងទៅខ្ញុំក៏អត់សូវដឹងថាគាត់ធ្វើមិនដែរដល់ពេលហើយបន្តបន្តទៀតហកឃើញទាំងតសៃសក់ខ្មោចផងហកឃើញទាំងដេកូដាំដេកូដែលមានអា3 4ទឹកអាគេដាំដាំដាំឈួរបងក៏មានដែរហើយឆ្អឹងឆ្អឹងប្រពន្ធប្រវាយវាយណានៃម៉ាក់ខ្ញុំបានខ្ញុំឃើញប៉ុន្តែខ្ញុំបានឃើញវាឆ្អឹងដែលពេលគាត់យកចេញទៅយើងក៏លេចឃើញអញ្ចឹងហ៎បងយ៉ាងខ្ញុំខ្ញុំឃើញពួកនឹងហើយគឺអត់ដឹងថាអឺខ្ញុំអត់ដឹងថាគេយកមកដាក់ឬក៏វាមិនចឹងខ្ញុំអត់ដឹងថាកន្លែងហ្នឹងគឺកន្លែងដែលគេធ្វើពិធីហើយគេអីផ្សេងផ្សេងទៀតអត់ហើយនៅផ្ទះហ្នឹងគឺអាសាមានឆ្មាចូលខ្លាំងមែនតើមកឆ្មាច្បល់3ឆ្មាខ្មៅឆ្មាសតែឆ្មានឹងចូលបានតែបន្តិចគេងាប់ចូលងាប់ចូលងាប់កាត់កូនណាឆ្មានឹងខ្ញុំធ្លាប់ជាកាត់កូន3 4សពកងាប់ទាំងអស់គឺអត់ដែរអត់ដែរឲ្យខ្ញុំបានថាអត់ដែរបានចិញ្ចឹមឆ្មារហូតដល់ចាស់ងាប់ធម្មជាតិអត់ទេហើយផ្ទះហ្នឹងអឺជាក់ស្ដែងផ្ទះហ្នឹងឥឡូវក៏នេះដែរបងក៏ខ្ញុំលែងនៅដែរប៉ុន្តែមុនតែខ្ញុំយកលែងលែងហ្នឹងក៏មានរឿងធំមួយទៀតដែរទៅធ្វើឲ្យប៉ាខ្ញុំគាត់ថាបើសិនជាអត់ចេញពីផ្ទះហ្នឹងទេក៏គាត់អត់នៅផ្ទះហ្នឹងដែរគឺគាត់នឹងទៅនៅផ្ទះហ្នឹងហើយគាត់យកពួកខ្ញុំទៅអញ្ចឹងមកម៉ាក់ខ្ញុំចង់នៅគាត់នៅម្នាក់ឯងបានអឺវិញបងម៉ាក់ខ្ញុំគាត់វាថា50 50អកន្លែងថ្មីអត់តបានហើយកន្លែងចាស់ក៏យើងចោលភ្លាមភ្លាមក៏អត់កៅជាងម៉ាក់ខ្ញុំក៏រៀមបាក់ចិត្តពេលហ្នឹងដែរហើយអ្វីអ្វីដែលយើងធ្លាប់លក់ចាប់រួយលក់បោះដុំមកបងគឺអត់លែងដាច់ហ្មងចាប់ពីមនុស្សយើងលក់មួយថ្ងៃបាន3 4លានមកមួយថ្ងៃបាន5 6ម៉ឺនហើយទប់កែមែនមែនគឺម៉ាក់ខ្ញុំគឺពេលហ្នឹងគឺអស់អស់លីងពីខ្លួនយកហ្មងលក់ក៏ដាច់អវ៉ាន់ក៏សល់ចោលថ្ងៃថ្ងៃមួយនៅពេលប៉ាខ្ញុំអត់ចេញទៅធ្វើការគាត់ជាតាហ៊ានគាត់ដើរឡើងទៅយកអីទៅដូចគ្នាបងគាត់មកធ្វើការគាត់ចូលផ្ទះគាត់បើកវាក្រាកគឺប៉ែខ្ញុំនិយាយថាគឺគេឲ្យគាត់ចេញឥឡូវនៅហើយគេមកមកគាត់គេឆ្អុយមកគាត់គេយកដៃរុញក្បាលគាត់មកគាត់ថាបើអាហែងអត់ចេញទេហែងនៅនៅអញឲ្យនៅតែមិនមែនជាមនុស្សទេគឺនៅជាខ្មោចគឺគេរកយកប៉ាខ្ញុំយកមកហើយគាត់ថាចេះរិស័យគាត់ណាយកផុសនៅក្នុងផ្ទះនៅទាំងអស់អរិញនៅទេតែដោយសារតែពេលហ្នឹងគេថាចេះរិស័យកូនហែងនៅខ្ពស់អញយកតបានអញយកហែងមុនគេនិយាយចឹងដាក់ប៉ាខ្ញុំទៀតប៉ាខ្ញុំគាត់ពេលហ្នឹងក៏គាត់វាហៅគាត់ផុសចឹងគាត់ធ្វើតែហ៊ានគាត់រៀងស្មារតីយ៉ាងនឹងណអញ្ចឹងក៏គាត់បានទៅឆោឡៅឬអីផ្សេងផ្សេងដែរផ្ទះហ្នឹងម៉ាក់ខ្ញុំមើលគ្រូខ្ញុំក៏ធ្លាប់ប្រាប់ម៉ាក់ខ្ញុំដែរថាឃើញថាមានអីអីអញ្ចឹងទៅតែម៉ាក់ខ្ញុំក៏អត់ជឿទេអឺហើយក៏អង្គធ្លាប់ទៅមើលគ្រូដល់តកែវដល់សៀមរាបអឺធ្លាប់មានទៅដល់គ្រូដល់កាចេះដល់អីផ្សេងផ្សេងទៀតគេថាផ្ទះហ្នឹងនៅតែទេតែម៉ាក់ខ្ញុំនៅដល់ជឿនៅតែចង់នៅទៀតតែរឿងហ្នឹងផ្ទះហ្នឹងមិនមែនមកពីផ្ទះហ្នឹងមានយកមកគេនៅអត់កែទេអ្នកក្រោយក្រោយមកនៅកែធម្មតាអញ្ចឹងតែគ្រាន់តែផ្ទះហ្នឹងគឺផ្ទះខ្លាំងមួយសាយខ្លាំងហ្មងខ្ញុំអត់ដែរជួបផ្ទះណាអញ្ចឹងទេហើយអឺនៅផ្ទះហ្នឹងខ្ញុំពេលហ្នឹងខ្ញុំឈឺឈឺត្រូវតែមើលពេទ្យដល់ប្រទេសចៅនឹងដោយសារតែខ្ញុំតិចខ្ញុំធ្ងន់តិចខ្ញុំមានបញ្ហាតិចស្ដាប់លែងលឺយកសោះហ្មងសូមឲ្យយើងនិយាយគ្នាឈរតែ2ម៉ែត្រទេស្ដាប់អត់លឺទេហើយខ្ញុំត្រូវម៉ាក់ខ្ញុំត្រូវយកខ្ញុំទៅពេទ្យផងហើយយើងនឹងបោកជាមួយនឹងយើងថ្វាយនេះថ្វាយនោះឲ្យពួកមីនៅនឹងនឹងផងណាពួកខ្ញុំបានជាតែខ្ញុំក៏ធ្លាប់នេះដែរក៏ធ្លាប់ឈឺម្ដងធាក់ខ្លួនខ្លាំងដែរផ្ទះខ្ញុំជាធ្លាប់ឈឺ3នាក់ខ្ញុំប៉ាខ្ញុំមួយប្អូនខ្ញុំហើយប្អូនខ្ញុំក្តៅខ្លួនប៊ីស្លាប់ម្ដងដែរដែលវាថាយើងអត់បានមើលគ្រូយើងពេលហ្នឹងយើងថប់យើងខំទៅប៉ែប៉ុន្តែទៅប៉ែអត់ក៏សម្រេចចិត្តធ្វើមើលគ្រូមកអីទៅគេថាផ្ទះហ្នឹងគឺគេត្រូវការចឹងទៅគេត្រូវយកតែក៏បានប៉ាខ្ញុំគាត់អឺពេលហ្នឹងគាត់មើលថែប្អូនខ្ញុំបិទដល់ហើយយើងបោកជាមួយនឹងដែលយើងប្រកបចិត្តពួកអស់នៅក៏យើងកាត់ធ្វើពិធីដើម្បីលៀងគ្រូយើងអីផ្សេងផ្សេងទៀតក៏អូនខ្ញុំបានរួចខ្លួនរួចទាំងសាច់សាច់ទៅដល់ឆ្អឹងណាបងហើយចំពោះប៉ាខ្ញុំក៏គាត់ឈឺគាត់ផ្អាកការងារ2ឆ្នាំដែរដោយសារតែជង្គង់គាត់មានបញ្ហាហើយក៏គាត់ធ្វើបែបគាត់កែដែរគឺគាត់ត្រូវដេកនៅកទេម៉ាក់ខ្ញុំមើលថែពួកខ្ញុំមើលថែពីចិត្ត2ឆ្នាំដែរមកប៉ាខ្ញុំវាធូរស្បើយតែមកដល់2ឆ្នាំគាត់ដេកកទេទាំងអស់ហេគាត់ដេកតគេដូចជាខ្ទង់3 4ខែតែគាត់នៅឈឺរ៉ាំរ៉ៃធ្វើការតែ2ឆ្នាំមកតែឥឡូវតែឥឡូវចិត្តស្ដែងក៏គាត់ជួឈ្មោះដែរគាត់គាត់បើករកស៊ីនៅផ្ទះដូចគ្នាដែរអញ្ចឹងក៏គាត់ឈប់ធ្វើការអីចឹងទៅសម្រាប់ដីដល់ដីផ្ទះហ្នឹងគឺយើងធ្លាប់ធ្វើជាបន្ទប់ជួលបន្ទប់ជួលហើយក៏មានធ្លាប់មានរឿងខ្មោចលងអ្នកបន្ទប់ជួលហ្នឹងហើយអ្នកបន្ទប់ជួលគេលែងនៅដែរធ្លាប់មានដូចគ្នាដែរអឺនេះហ្នឹងគឺជាធ្លាប់មានមកពេលខ្មោចលងលងទាំងអស់គ្នាយកហ្មងលងលងមកបន្ទប់ជួលលងទាំងអស់មានខ្ទង់ដូចជា18បន្ទប់គេរើចេញ16បន្ទប់ហើយតែរើចេញពេលហ្នឹងគឺតែខ្ញុំខំគេហៅយើងខំនិយាយមួយអ្នកភូមិផងនិយាយអីផងធ្វើពិធីផ្សេងផ្សេងផងទៅមិនយើងមានអ្នកជួបក្រោយក្រោយមកទៀតហើយក៏តែខ្ញុំនឹងរៀងបាស់ជើងខ្ទង់2ឆ្នាំ3ឆ្នាំដែរមកគេយើងភ្លេចជាមួយរឿងហ្នឹងហើយគេណែនាំអីអូយើងទៅជួយយើងប្រាប់នេះប្រាប់នោះអញ្ចឹងមិនមានមកជួយចឹងទៀតហើយអមតែខ្ញុំរងថ្ងៃគាត់ស្លាប់ហើយដែរសារតែគាត់រៀងបាក់ស្តាថាជាអូនយកដល់ដីផ្ទះហ្នឹងអញ្ចឹងគេយកដែរ នៅពេលដែលខ្ញុំមកមកចេញពីហ្នឹងខ្ញុំទៅនៅផ្ទះខ្ញុំវិញអ្នកពីមុនពីមុនមកហ្នឹងដែលធ្លាប់នៅពីមុនខ្ញុំក៏គេធ្លាប់យកពីរអ្នកហើយដែរហើយគឺមេគ្រួសារទៀតវាថាអឺអមដីហ្នឹងគឺដីដីរបស់អ្នកផ្ទះខ្ញុំនៅតាមពីដើមមកដូចគ្នាដែរអញ្ចឹងគេថាយើងលក់តគ្នាតាមបងប្អូនអញ្ចឹងណាបងមុនពីដីក្រោយហ្នឹងគឺដីអំផុសចរូនមួយរបស់ខាងតាខ្ញុំវាសាច់ឆ្ងាយគាត់បានទិញដីពីនឹងមកតែមុនហ្នឹងគឺអំផុសហ្នឹងគឺបានស្លាប់ហើយដោយសារតែគាត់ដោយសារតែគាត់ស្លាប់នៅដីហ្នឹងហើយគឺលើព័ត៌មានមកខ្ញុំថាគឺអមគេស្លាប់ដោយសារគេយកដូចគ្នាដែរដោយសារតែគាត់ដូចអត់រើចេញតាមពេលវេលាវាហ่าយីគេមានគេមានគម្លាតដែលយើងរើចេញដែរតែមកគាត់ក៏បានរើចេញក៏ស្លាប់ហើយក៏មានអំផុសខ្ញុំមួយទៀតក៏គាត់ស្លាប់បានដូចគ្នាដែរដែលវាអំផុសដែលនៅជំនាន់នៅឆ្នាំ1980ជាងដែលវាយូរអញ្ចឹងទៅខ្ញុំសួរម៉ាក់ខ្ញុំម៉ាក់ខ្ញុំក៏អត់សូវនិយាយអីច្រើនដោយសារពេលហ្នឹងគាត់នៅក្មេងដែរហើយនិយាយខ្ញុំពេលខ្ញុំនេះខ្ញុំសួរក៏គាត់អត់អាចនិយាយប្រាប់អីដែរតែដឹងតើគេធ្លាប់យកពីរអ្នកហើយហើយអ្នកទី3ហ្នឹងគេឲ្យយកប៉ាខ្ញុំតែយកអត់បានដោយសារតែពួកខ្ញុំមុះចេញមកតន់អឺសម្រាប់ផ្ទះហ្នឹងបើសិនជាយើងអត់ដោយសារតែផ្ទះហ្នឹងម៉ាក់ខ្ញុំនៅពេលដែលខ្ញុំម៉ាក់ខ្ញុំបើករកស៊ីអញ្ចឹងបើកចំផ្លូវនឹងយកហ្មងអញ្ចឹងអានពីហាក់ដូចបើកទ្វារខ្មោចចូលណាបងអញ្ចឹងទៅគឺនៅអត់សុខប៉ុន្តែនៅពេលដែលអ្នកមកក្រោយក្រោយគឺគេបិទទ្វារគេគេបើកទ្វារគេបើកទ្វារចំហៀងវិញអញ្ចឹងទៅគេនៅរៀងសុកតិចមិនសុកតិចអីចឹងទៅអ្នកខ្លះគេឃើញអ្នកខ្លះគេអត់ឃើញដែរដោយសារតែខ្ញុំជាប់នឹងយកហ្មងអញ្ចឹងទៅយើងចេះឆ្លៀតឆ្លួតសួរឆ្លៀតអីចឹងទៅគេប្រាប់ដែរថាអូថ្ងៃខ្លះក៏ឃើញទៅប៉ុន្តែខាងគេហ្នឹងក៏វាមិនសូវកាចអីណាស់ណាដោយសារតែមានឲ្យមកពីខ្ញុំនៅផ្ទះហ្នឹងគេហាក់ដូចម៉ាក់ខ្ញុំរកស៊ីទៅវា popular ជាងគេមកភូមិអញ្ចឹងទៅវាអាចនឹងមានអ្នកផ្សេងផ្សេងគេទៀតគេចាក់ឲ្យគេធ្វើទៅផ្លូវធ្វើអីផងចាំបានពេលខ្ញុំនៅរៀងខ្លាំងដល់ពេលអ៊ីនឹងគាត់នៅមកគាត់ធ្វើរោងចក្រគាត់ធ្វើអីអញ្ចឹងកាត់ដីនៅផ្ទះតិចតួចអញ្ចឹងទៅក៏អត់សូវអីដែរអូសម្រាប់តាខ្ញុំសម្រាប់តាខ្ញុំនៅគាត់ស្លាប់គឺគាត់ស្លាប់ដែរគាត់ស្លាប់នៅនៅដីនឹងដែរហើយនៅពេលដែលខ្ញុំមុះចេញហ្នឹងគឺគាត់មកនៅតហើយគាត់វាយគាត់វាយលបងគាត់វាយសំណងហ្នឹងដាក់បោកចូលគ្នាមកផ្ទះនៅយកហ្មងហ៎បងតែខ្ញុំឈឺរ៉ាំរ៉ៃខ្ទង់7ឆ្នាំហើយមកគាត់ទួមរណភាពអឺចំពោះអានៅពេលដែលនៅក្នុងផ្ទះហ្នឹងគាត់នៅដែរនៅពេលដែលគាត់ផ្ដើមធ្វើធ្វើផ្ទះជួលតែអីហ្នឹងគឺគាត់ចាប់ដើមចាក់ខ្លួនឈឺហើយតែក៏អត់មានអ្នកគេទៅទៅទៅចាប់អារម្មណ៍ដោយសារអីគាត់រៀងចាស់ហើយតែខ្ញុំនៅពេលដែលគាត់ទួមរណភាពគាត់មានអាយុ60ជាងហើយអញ្ចឹងគេក៏អត់បានទៅគាត់រឿងធ្វើផ្ទះធ្វើអីនឹងដែរតែយើងតែខ្ញុំគាត់រៀងខ្ពស់រាល់ឆ្នាំអីអញ្ចឹងទៅហើយណាមួយបនរឿងពួកខ្ញុំអាសាធ្វើបនផងតាខ្ញុំក៏អ្នកមានរៀងចិត្តសអញ្ចឹងទៅគាត់ធ្វើបនធ្វើអីឲ្យធ្វើបនធ្វើអីច្រើនខ្ញុំនៅរៀងបានយូរតែរ៉ាំរ៉ៃដេកទេទៅណាក៏អត់ទៅកើតអីក៏អត់កើតមកនៅពេលមួយឆ្នាំចុងក្រោយដែលគាត់ស្លាប់នេះគាត់ស្លាប់នៅអំឡុងកូវីដបងចឹងអំឡុងកូវីដឆ្នាំ2020នឹងឯងដែលគាត់ស្លាប់បងដែលគាត់ទួមរណភាពហ្នឹងតែមុនទៅគាត់ស្លាប់ហ្នឹងគឺគាត់ប្រាប់ពួកខ្ញុំខ្សែខ្ញុំអ្នកដេកកំដរអត់មានអ្នកហ៊ានដេកទេមានតែខ្ញុំទេហើយពេលដេកកំដរហ្នឹងណាឈ្នាងភូមិគាត់ក៏មានអំណាចជាងម្នាក់មួយដែលនៅផ្ទះហ្នឹងដែរដោយសារតែតាខ្ញុំគឺគាត់ដេកគេហៅចាគាត់ទីអូនដាក់ជាងគេគាត់ឈឺផងគាត់អីផងចឹងអ្នកផ្សេងផ្សេងទៀតមានអំណាចលើគាត់ពួកផ្លូវអញ្ចឹងបងគឺគេមកជន់សកត់គាត់ប្រាប់រហូតគាត់ប្រាប់ពួកខ្ញុំដែលនៅចិត្តហ្នឹងគាត់ថាចេះគេមកទៀតហើយគេសកត់តាទៀតហើយយកគេចេញផងមកគាត់ម្នាក់ស្អីហ្នឹងណាគឺអូខ្ញុំភ្លេចប្រាប់ពីលក្ខណៈបុគ្គលិកលក្ខណៈរបស់ម្នាក់មួយដែលនៅហ្នឹងគឺវាលក្ខណៈជាប្រភេទមនុស្សស្អីកាចមានមានចុះអាគេពាក់មកុដរបងយកមកុដតាដឹងថាជាមកុដប្រភេទអីឯងហើយក៏ខ្ញុំដឹងថាពាក់លក្ខណៈពោអីដែរតែខ្ញុំដឹងទៅជាប្រភេទថាពាក់បែបខ្មែរយើងចងក្បិនមានពៀនីមានអីអញ្ចឹងណាបងយ៉ាគេថាចេះមកុដហ្នឹងវាយកមកចាក់ខ្លួនតែខ្ញុំវាយកមកវាមកសកត់ដៃជើងវាយកមកសកត់ហើយខ្ញុំជាអ្នកដេកនៅដេកដេកយាមតាខ្ញុំគាត់ថាអត់មានរឿងសង្ស័យខ្ញុំហូបទៅថកបងប្អូនលឿនអីចឹងទៅខ្ញុំក៏ទៅទៅធ្លាប់មានយប់មួយយប់មួយហ្នឹងខ្ញុំឃើញមនុស្សពាក់អាវខ្មៅនេះខ្មៅគេមកគេដើរចូលមកហើយគេវាមកលើតាខ្ញុំហើយរុញរុញអីចេញពីតាខ្ញុំតែខ្ញុំអត់ដឹងថានឹងជារុញអីទេខ្ញុំឃើញមកផ្លឹបហ្នឹងក៏ខ្ញុំបិទភ្នែកទៅគឺស្វាងហើយទៅដល់ពេលខ្ញុំសួរបងថ្លៃខ្ញុំដែរគាត់នៅបន្ទប់ចិត្តហ្នឹងគាត់ថាចែកមិញគាត់អ្នកចូលតែគាត់តែខ្ញុំដឹងថាចែកម្នាក់ផងហ្នឹងពាក់អាវដែលវែងជើងវែងហេតុអីម្នាក់បងថ្លៃយកពាក់អាវហ្នឹងម៉េចអីអត់ដូចខ្ញុំអត់ដូចខ្ញុំដឹងថាអត់ដូចតែខ្ញុំក៏អត់សូវបានចិត្តរឿងដែរដោយសារខ្ញុំដឹងខ្លួនឯងហើយគឺគាត់បានចូលមកហើយវារុញអីផ្សេងផ្សេងទៀតហើយគឺគាត់មកខ្សឹបប្រាប់តាខ្ញុំថាចែផឹកមួយនេះផឹកថ្នាំចេះថ្នាំចេះថ្នាំចេះទៅគឺជាហើយគឺតាខ្ញុំបានផឹកមែនគឺពេលនោះជាមែនជាបានដូចជាខ្ទង់3ខែតែរសារតែអានវិញរហអត់មានទៀតបងហេគេចាំនឹងសើទៅដល់បានថ្លៃថ្លៃយកហ្មងតែខ្ញុំអត់ចាំថាអីខ្លះដឹងដែរមាន7មុខតែខ្ញុំអត់ចាំអីខ្លះទេហើយយើងរកនៅផ្សារផ្សារយើងសប្ងាយអត់មានទេហើយខំរកពីខាងបណ្ដាខេត្តផ្សេងៗក៏អត់មានដែរហើយទៅក៏អង្គក៏រកអីផ្សេងដែលស្តៀងនឹងវាហាក់ដូចយើងរកខ្ញីបើខ្ញីអត់មានទេយើងរកជាលក្ខណៈអមខ្ទឹមអីចឹងដែលហើហើដូចគ្នាយកមកតែខ្ញុំអត់នេះទេហើយលើកដើមទៀតជំងឺតាខ្ញុំហ្នឹងណាលើកដើមហើយតាខ្ញុំមកមានគ្រឿងក្នុង ទេមុនគាត់ស្លាប់ហ្នឹងគឺលួយវល់ហើយគឺក្នុងគាត់ក៏អត់ដឹងថាមានរឿងអីមិនគាត់អាចរស់នៅបានដល់ប្រហែល5 6ឆ្នាំតទៀត7ឆ្នាំតទៀតហ្នឹងណាគឺយកដឹងនេះទេហើយតាខ្ញុំគឺឈឺ100មុខជំងឺអីក៏មានដែរក្នុងតាខ្ញុំទឹកនោមប្រៃផ្អែមលើសឈាមឡើងជាតិស្ករអីអីគឺគាត់មានទាំងអស់ហើយគាត់ចេះរកធំបានហើយនៅពេលដែលចុងចប់របស់គាត់ហ្នឹងគឺគាត់វេទនាខ្លាំងគឺគេមកសកាត់គាត់គេមកធ្វើទរណកម្មគាត់គេមកហែកពោះហែកអីគាត់គាត់ប្រាប់ខ្ញុំលក់មានធ្វើអីកើតមកយល់គេថាយើងមើលឃើញផងហ្នឹងហើយបានគាត់ប្រាប់បានអីហើយទៅក៏គាត់ស្លាប់ហើយគាត់ស្លាប់ហ្នឹងទៅក៏អត់នេះដែរក៏ប្រាប់ព្រលឹងគាត់ក៏បានទៅសួរបួសដែរគាត់មកយកសັບប្រាប់កូនចាំផ្សេងៗថាគាត់ទៅសុកទេគាត់ទៅអត់សួរទេផងផងធ្វើបងធ្វើអីតែក៏ឥឡូវក៏អត់ដឹងបានមិនមែនដែរស្អាតតែគាត់នេះផុតបាត់ហើយហើយអត់សម្រាប់ផ្ទះហ្នឹងរាល់ថ្ងៃហ្នឹងក៏នៅមានអ្នកនៅរាល់ថ្ងៃដែរហើយតែគាត់អត់មានរឿងអីទេគាត់នៅសុខសប្បាយធម្មតាបាទមកអស់រឿងផ្ទះហ្នឹងមានតែប៉ុណ្្នឹងអ្នកចៃតែ7ដែលវាខ្ទង់7ឆ្នាំដែលខ្ញុំនៅហើយនៅមានរឿងគេឲ្យបន្តបន្ទាប់ឡើង3 4ឆ្នាំទៀតមកតែផុតសាច់រឿងហ្នឹងរឿងយូរគួរសមដែរ។